ជម្រាបសួរពុកម៉ែបងប្អូននិងសិស្សានុសិស្សទាំងឡាយថ្ងៃនេះសូមស្វាគមន៍មកកាន់ YouTube Channel របស់ខ្ញុំជាថ្មីម្ដងទៀតដែលមានឈ្មោះថាសរឿនប៉ាងថ្ងៃនេះដែរយើងបដូរបរិយាកាសពីការសិក្សាភាសាអង់គ្លេសមកការសូត្រកំណាព្យដែលមានចំណងជើងថាទេសភាពស្រុកគៀនស្វាយលំនាំបទពាក្យ7កំណាព្យនេះដែរខ្ញុំនិពន្ធដោយខ្លួនឯងផ្ទាល់ហើយសូមផ្ញើបទនេះទៅកាន់ប្រជាជនទាំងអស់ជាពិសេសប្រជាជនដែលរស់នៅក្នុងស្រុកគៀនស្វាយសូមទស្សនានិងស្ដាប់កំសាន្តដោយរីករាយអស្រុកគៀនស្វាយល្អប្របីមានគ្រប់អ្វីៗផងទាំងពូមានច្រើនដើមស្វាយខ្នុរនិងដូងអាយមើមដំឡូងក៏អមិនខ្វាំងដើមចេកហើយហមបំពេញរីផ្កាស្រងចំឡាយសែនល្អល្អាំងសេមួនសេទីមានមិនខ្វាំងព្រមទាំងផ្កាខ្លាំងក្លិនក្រអូមសបៃរឿងចន្ទធូក្លិនឈ្ងុយឈ្ងប់រីសាយពេញសពគ្រប់នាទីអាយផ្កាបៃលិនល្អសំភីប្រលិតវងវីខំអាកោកន្លែងកំសានសែនសប្បាយនាងស្រុកជិតឆ្ងាយមកបន្តសួនទឹកវត្តក្រៅវត្តដូនសមានសមរងល្អគួរទស្សនាអែពុទ្ធមណ្ឌលធំទូលាយគឺពុទ្ធទំនាយពិតអស្ចារ្យមានរូបសំណាងព្រះជេស្តាពិតធំណាស់ណាគូវួកយគុណគៀនស្វាយមានសត្វច្រើនអង្គណាសត្វព្រៀបសត្វសេកហើរទុនភ្លុនមានទាំងសត្វកុកហើរទូទុនមានត្រីគ្រប់ធនរួមក្នុងទឹកផ្លូវលំតូចធំមានខ្វែងខ្វាត់ឮសូរមិនដាច់ស្នូសន្ធឹកម៉ូតូកង់ឡានមើលស្ទើរភ្លឹកគួរអោយរស់លឹកស្រុកគៀនស្វាយអែប្រជាជននៅក្នុងស្រុករស់នៅសែនសុខសែនសប្បាយសេរីមង្គលរីសុខសាយធ្វើល្អគ្រប់កាយគ្រប់វេលា
บาดการสดกับนับเพื่อบ้านมันจบออกกุนสำหรับการตัวสนา Thank you for watching this video สมใจ subscribe นั่งรู้กันดังนับไปตัวบ้านวิดีโอทำไมทำไมสมออกกุนประสนมากาตบกะตายกับนับหรือก่อการสดมีนกับฮอชเกอร์สมเมตตาขันไตอภัยตุกจมุนสมออกกุน